ណាស់ហើយ។ បាទ ដល់ពេលនេះទំនាយទីទៅត្រង់ថា រាជហៅទាំង5ព្រះអង្គហ្នឹងប្រែប្រានដឹងថា អូ ស្រីគ្រប់លក្ខនោះ ពេលដែលគេធ្វើបុណ្យហ្នឹងទៅ អឺព្រះនីស្រីទាំង5នាក់ហ្នឹងក៏បានប្រែប្រានដឹងថា អូ អឺស្ត្រីនោះគ្រប់លក្ខណៈនឹងជាស្ត្រីក្នុងលោកហើយ។ បាទ អញ្ចឹងទោះទាយថាស្រុកខ្មែរចិត្តដល់ពេលនឹងបានសុខហើយ។ បាទ គេនិយាយអំពីព្រះមនីសីរូបមូលនេះ លោកគ្រូរបស់ខ្ញុំណា សប្ងៃគាត់នៅរស់មិនទាន់ស្លាប់ទេ។ បាទ នឹងមានពលសេនាដែលជាកូនសិស្សរបស់ព្រះអង្គ8នាក់ទៅរៀនវិជ្ជាជាមួយព្រះអង្គ ហើយពេលនេះព្រះអង្គបានប្រាប់ឲ្យត្រឡប់ចេញមកជួយ បាទ ផ្សព្វផ្សាយវប្បធម៌នឹងឡើង ដើម្បីខ្មែរបានដឹងណា។ បាទ នេះព្រះអង្គបាននិយាយទៀតថា ការស្ត្រីនោះចេញមករាជធីតាត្រៃភពនឹងក៏បានធ្វើឲ្យប្រទេសជាតិក្លាយទៅជាប្រទេសដែលរុងរឿងឡើងវិញ។ នេះគឺរូប8នាក់ណា 1 2 3 4 5 6 7 8។ បាទ ឃើញនៅក្នុងរូបចម្លាក់ព្រះអង្គលោកបានចង្អុលឲ្យ នេះគឺជារូបខ្ញុំនៅក្នុងចម្លាក់ហ្នឹងហើយ ព្រោះសេនាទាំង8មានខ្ញុំម្នាក់នៅក្នុងហ្នឹង។ បាទ ហើយសប្ងៃខ្ញុំចេញមកនេះ ចាំខ្ញុំថាជាពេលវេលាមួយមានតម្លៃណាស់។ បាទ អញ្ចឹងខ្ញុំ 7នាក់ទៀតនៅណា 7នាក់ទៀតគេ C'est lui. បាទ Elle est parmi les sept. ហ្នឹងហើយដែលមានងារថាចៅគៀងចេញមកកោបៃកងប្រាប់ឲ្យខ្មែរដឹងខ្លួនឡើងវិញណា។ បាទ ហើយបានបន្តមកទៀត ព្រះអង្គនោះបានសេប្រាប់យើងទៀតថា ពេលនោះប្រទេសជាតិខ្មែរទាំងមូលនឹងមានប្រាសាទមាសប្រាសាទប្រាក់ផុស គាត់យល់ហើយនៅ។ បាទ ពេលស្រីហ្នឹងអញ្ចឹងចាប់ផ្ដើមពេលដែលខ្មែរយើងបានឃើញដំរីលួងអត្តមៈនឹងចូលស្រុកមក ពេលហ្នឹងអឺដែលភ្ញៀវទេសចរហ្នឹងក៏បាននាំលុយមកកាន់តំបន់អង្គរ ឃើញទេ ដូចក្នុងទំនាយអញ្ចឹង។ អញ្ចឹងយើងទៅនឹងមានវិស័យទេសចរ4ឆ្នាំឆ្នាំហ្នឹងទេ គេប្រាសាទមាសប្រាសាទប្រាស់ហ្នឹងជាអូតែលហ្នឹង។ បាទ គឺមាសប្រាក់ដែលនាំយកមកទឹកដីខ្មែរហ្នឹង ប៉ុន្តែព្រះអង្គថាបើអ្នកណាលួចទ្រព្យសម្បត្តិមាសប្រាក់ហ្នឹង អ្នកនោះនឹងត្រូវស្លាប់ដោយអំណាចនៃខ្លាធំ។ អញ្ចឹងអ្នកនឹងនាំគ្នាយកលុយទៅចង់បញ្ចប់ត្រូវស្លាប់ អត់មានអ្នកណាមួយបានរស់ទេ ព្រោះលុយនេះជាលុយរបស់ជាតិ ត្រូវវិលត្រឡប់មកជួយរាជខ្មែរវិញ។ បាទ ឥឡូវយើងឡើងទៅមុខទៀត នេះព្រះអង្គលោកចង់និយាយប្រាប់យើងថា សេនាទាំង7ដែលចេញមកហ្នឹងគឺគ្មានធ្វើអីមួយបានការទេ ហើយវិលត្រឡប់ទៅជួបព្រះអង្គវិញ ដោយនាំទាំងបរិយាអគ្គមហេសីមួយមួយម្នាក់ ដើម្បីឲ្យព្រះអង្គរៀបគោលការណ៍ នៅសល់តែសិស្សមួយពុតឈ្មោះចៅគៀងហ្នឹងនឹងនៅធ្វើការម្នាក់ឯង។ ទំនាយឃើញទេ ចាំបានថានៅក្នុងទំនាយក៏គេមាននិយាយពីប្រវត្តិរបស់ខ្ញុំដែរ។ បាទ អញ្ចឹងបាននៅក្នុងស្រុកខ្មែរយើងមានតែខ្ញុំទេណា។ បាទ ចំណែកគេដឹងអញ្ចឹងគ្រប់គ្នាគេដឹងថាខ្ញុំនឹងចៅគៀង។ បាទ ហើយបាទយើងបន្តទៅទៀត ចាំ7នាក់នោះអត់បានការ ចា សម័យសល់តែមួយឯង គេទៅវិញអស់ហើយ គេទៅមានប្រពន្ធមានប្តីយីអស់ តែខ្ញុំមួយហ្នឹងទៅតែខ្ញុំ។ បាទ ឥឡូវយើងមើលរូបភាពនេះ ឃើញទេ នេះព្រះអង្គលោកបានរៀបមង្គលឲ្យទៅបរោះនឹងគ្រប់គ្នា តែក៏បានប្រាប់ថាអនាគតទៅអ្នកឯងកើតជាស្ដេចសមណរាជប្រទេសនេះប្រទេសនេះអីចឹង អ្នកតែ8នាក់និយាយចឹងណា។ បាទ ហោហែចឹងទៅក៏ព្រះអង្គលេងមកលេងកទៅ ហើយបាននិយាយអំពីប្រវត្តិ បាទ ថានឹងមានរឿងរ៉ាវបន្តទៅទៀត ចាំមើលយើងនឹងធ្វើអំណាចទេពមួយដើម្បីឲ្យស្ដេចនគរកណ្ដាលហ្នឹងបានទទួលស្គាល់ពួកអ្នករាល់គ្នា ចង់និយាយអញ្ចឹងណា ចា និយាយថាអាអ្នកនៅទ្រាំនៅក្នុងព្រៃសិនទៅ អ្នកនេះបានធ្វើអីធ្វើអី ចាំដល់ពេលមួយយើងនឹងធ្វើអំណាចទេវរាជមួយឲ្យស្ដេចនគរកណ្ដាលហ្នឹងព្រមទទួលស្គាល់ តែអ្នកឥឡូវមិនទាន់អាមកអីនៅក្នុងកន្លែងនោះសិនហើយ ចង់និយាយចេះណា យល់ទេ ខ្ញុំនិយាយប៉ុណ្ណេះយល់ទេ ទំនាយណា។ បាទ ហើយបានបន្តទៅទៀត បាទ ទំនាយដល់ត្រង់កន្លែងហ្នឹង ស្ដេចនគរកណ្ដាលហ្នឹងមានជំងឺជាទម្ងន់ បាទ ចេះតែឈឺធ្ងន់ទៅធ្ងន់ទៅ ហើយព្រះកមហេសីនឹងព្រួយចិត្តណាស់ ព្រោះថាបើព្រះអង្គនឹងស្លាប់ពេលណា គេនឹងក៏អស់មានឈ្មោះបោះសម្លេងដែរ។ បាទ អញ្ចឹងប្រវត្តិសាស្ត្រនៅកន្លែងហ្នឹងចង់និយាយអំពីទំនាយស្ដេចនៅនគរកណ្ដាលហ្នឹង គឺសម្ដេចយើងសពថ្ងៃហ្នឹង ថាបើសិនជាស្លាប់ទៅអស់មានអាចធ្វើអីទៅមុខទៀតបានទេ ស្ដាជាអគ្គមហេសីណា។ បាទ ឥឡូវយើងបន្តទៅមុខទៀត។